សួស្តីបងប្អូនអរគ្នានេះគឺជាវីដេអូនៃបុណ្យសង្ក្រាន្តចូលឆ្នាំខ្មែរថ្ងៃចុងក្រោយគឺថ្ងៃទី16ខែ4ឆ្នាំ2026ហើយឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅផ្លូវទៅវត្តបូរនៅថ្ងៃផ្លូវបុកទៅ Pub Street ណាតែអត់ទាន់ដល់ទេគឺបានថតសកម្មភាពនៅថ្ងៃយុវវ័យស្ទៀវសម័យ Gen Z យើងគឺកំពុងលេងឡើងសប្បាយគឺបាញ់ទឹកហូរកាជ្រាវណាហើយសម្រាប់វីដេអូទាំងស្រុងគឺបានឧបត្ថម្ភដោយគឺហាង Leo Buchen សម្រាប់បងប្អូនដែលគាត់ត្រូវការទិញខោ Leo ស្អាតកុំភ្លេចតាក់ទងមក page Buchen ឥឡូវនេះតវីដេអូមកទៀតគឺអត់ទាន់បានដើរចូលក្នុងស្រួលបួលទេហ្នឹងហើយលើកនេះគឺអត់ទាន់សើមទេតាមពិតដើរកិច្ចទឹកណាតែចុងក្រោយគឺកិច្ចអត់ផុតពីម្សៅទេហ្នឹងហើយដោយសារមានបងប្អូនអញ្ចឹងណាគាត់ឃើញថ្ពាល់ខ្ញុំវានៅរៀងតនេអត់ទាន់ប្រឡាក់អញ្ចឹងគាត់ជួយលាបឲ្យវាស្អាតហ្នឹងហើយកុំឲ្យយើងអាលីងពេកអញ្ចឹងហើយខ្ញុំក៏បន្តដើរចូលទៅខាងក្នុងទៀតនិយាយទៅថ្ងៃទី3គឺជាថ្ងៃដែលមានមនុស្សយ៉ាងហើយនិយាយទៅអាចនិយាយថាគុណនឹង2គុណនឹង3នៃថ្ងៃទី1ហើយថ្ងៃទី2ច្រើនដោយបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងហើយការបន្តសកម្មភាពរបស់យើងគឺនៅតែលេងដោយសពមួយដងបងប្អូនហើយខ្ញុំជឿថាមានបងប្អូនជាច្រើនដែលគាត់ក៏បានសម្រេចចិត្តនឹងថ្ងៃមកលេងនៅខេត្តសៀមរាបដូចខ្ញុំដែរអញ្ចឹងអ្នកខ្លះសុខចិត្តមកបានមួយថ្ងៃក៏សម្រេចចិត្តធ្វើដំណើរពីពេញមកដែរហើយដោយសារថ្ងៃចុងក្រោយអញ្ចឹងពួកខ្ញុំរៀងល្វើយដែរតាមពិតថ្ងៃនេះគឺខ្ញុំអត់គួរណាមកលេងខ្ញុំនិយាយថងព្រោះដោយសារអីខ្ញុំគិតថាខ្ញុំទៅភ្នំពេញតែទីបំផុតខ្ញុំបាន cancel វិញដោយសារមានមិត្តភ័ក្តិម្នាក់គឺគាត់តនេណាអញ្ចឹងគាត់ជូនគ្នាហើយចិត្តខ្ញុំគឺចង់ទៅលេងនៅកន្លែងដែរនិយាយទៅយើងទៅមួយថ្ងៃវោះងាកមកវិញវាចង់បាក់ណាហ្នឹងហើយអញ្ចឹងរៀងហត់ព្រោះដោយសារទៅឡើងមួយថ្ងៃហើយដល់ពេលមកវិញគិតថាថ្ងៃចុងក្រោយអញ្ចឹងយើងអត់អាចចោលបានទេគឺយើងមកបន្តដំណើរថ្ងៃមកដើរលេងក៏ដូចជាថ្ងៃចុងក្រោយផងគឺយើងអត់អាចខានបានទេហើយក្នុងវីដេអូនេះបងប្អូនកលេចមកគឺងាកទៅខាងណាក៏សិតតែក្បាលមនុស្សដែរនិយាយទៅគឺច្រើនខ្លាំងអញ្ចឹងអាចសម្និយាយបានថាសម្រាប់ rate ដែលបងប្អូនខ្លះមួយចំនួនដែលគាត់ឲ្យតិចណាហ្នឹងហើយសម្រាប់បងប្អូនដែលគាត់អត់បានមកលេងផ្ទាល់ខ្ញុំអត់ដឹងទេតែបើសិនជាបងប្អូនមកត្រឹមថ្ងៃទី1ឯងខ្ញុំជឿថាគាត់ប្រកាសជាឲ្យ rate នឹងរៀងតិចមែនតើព្រោះដោយសារថ្ងៃទី1វាអត់ទាន់គេហៅថាមានមនុស្សម្នាមកច្រើនហើយយើងលេងមកអស់ដៃទេហ្នឹងហើយតែសម្រាប់ថ្ងៃចុងក្រោយជាពិសេសថ្ងៃទី2ហើយថ្ងៃទី3នេះហ្នឹងហើយគឺមានអ្នកលេងគឺច្រើនមែនតើហើយសំខាន់គឺលេងស្រុះគ្នាហើយអ្វីដែលខ្ញុំឮតំណឹងលៀងគឺថ្ងៃទី17ហ្នឹងហើយដែលត្រូវជាថ្ងៃនេះផ្ទាល់តែម្ដងគឺនៅខាងសៀមរាបគឺគេបន្តលេងមួយថ្ងៃទៀតហ្នឹងហើយតែខ្ញុំអត់ដឹងថាជាក់ស្ដែងឥឡូវនេះបងប្អូនយើងកំពុងតែលេងឬក៏អត់ទេតែបើតាមខ្ញុំមើលតាម Google Map ខ្ញុំឃើញគឺស្ទះផ្លូវមែនតើខណៈពេលនេះគឺម្ដុំ Pub Street គឺពណ៌ក្រហមដិតតែម្ដងអញ្ចឹងអាចបញ្ជាក់បានថានៅកំពុងតែមានមនុស្សលេងហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនដែលបន្តលេងទៀតសូមជួយ comment ខាងក្រោមផងថាតើបងប្អូនកំពុងលេងឬក៏យ៉ាងម៉េចហើយសប្បាយដូចជាថ្ងៃទី3ដែរឬអត់ហើយដើម្បីបន្តទៅមុខទៀតក៏សូមអរគុណដល់ហាង Leo Buchen ណាបើសិនជាបងប្អូនត្រូវការខោ Leo ស្អាតយើងមាន promotion 4ថែម1ដែលជា promotion ចូលឆ្នាំខ្មែរហើយ free សេវាដឹកជូនយើងតមកវីដេអូទៀតបងប្អូនហ្នឹងហើយនិយាយទៅទឹកក៏បាញ់ខ្ញុំចូលក៏បានកាន់តែជ្រៅជាងមុនព្រោះដោយសាររៀងលះបន្តិចថ្ងៃនេះដោយសារគិតថាថ្ងៃចុងក្រោយណាអញ្ចឹងដើម្បីផ្ដិតវីដេអូជូនបងប្អូនឲ្យបានជ្រាបឲ្យបានទស្សនាកំសាន្តសប្បាយគឺខ្ញុំសម្រេចចិត្តដើរចូលទៅកន្លែងណាដែលគិតថាដើរអត់រួចក៏ខ្ញុំរុលចូលទៅមុខដែរហើយខ្ញុំជឿថាបងប្អូននៅតាមបណ្ដាខេត្តផ្សេងទៀតការលេងរបស់គាត់គឺមានបែបផែនផ្សេងគ្នាសប្បាយមួយបែបហ្នឹងហើយយើងអាចនិយាយថាសប្បាយតែសៀមរាបសម្រាប់ខេត្តធំឬក៏ខេត្តតូចតាចអីផ្សេងមានការលេងក៏សប្បាយតាមមួយបែបទៅតាមតំបន់ហ្នឹងហើយដែលបងប្អូនលេងហ្នឹងហើយអ្នកខ្លះក៏លេងបែបប្រជាប្រិយខ្មែរអ្នកខ្លះក៏លេងជះទឹកតិចតួចចឹងទៅលេងប៉ាតម្សៅគឺអត់ចោលទេហើយសំខាន់បងប្អូនសម្រាប់ចូលឆ្នាំនេះគឺសម្រាប់ខ្ញុំផ្ទាល់ជាយោបល់ខ្ញុំគឺខ្ញុំមានភាពសប្បាយរីករាយមែនតើហើយត្បិតតែឥឡូវនេះគឺខ្ញុំបានចាក់ចេញពីសៀមរាបមែនប៉ុន្តែវីដេអូដែលខ្ញុំធ្វើនេះគឺខ្ញុំចង់ចែករំលែកទៅបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលគាត់បានទៅលេងហ្នឹងហើយអញ្ចឹងគាត់អាចមើលទស្សនាវីដេអូរបស់ខ្ញុំនេះក៏គាត់សប្បាយជាមួយខ្ញុំដែរហើយតមកទៀតសម្រាប់ថ្ងៃស្អែកឬក៏ថ្ងៃខាងស្អែកបើសិនខ្ញុំមានពេលខ្ញុំនឹងទៅសង្ក្រាន្តវត្តភ្នំឬក៏ទៅមាត់ទន្លេដើម្បីធ្វើវីដេអូចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតហ្នឹងហើយនិយាយទៅសម្រាប់មកវគ្គសង្ក្រាន្តនេះគឺខ្ញុំចេញទៅវីដេអូតាក់ទងជាមួយនឹងការលេងទឹកអីផ្សេងជាពិសេសសប្បាយរីករាយបងចូលឆ្នាំខ្មែរយើងផ្ទាល់តែម្ដងហើយក៏សូមអរគុណដល់ហាង Leo Buchen បើសិនជាបងប្អូនត្រូវការទិញខោ Leo ស្អាតកុំភ្លេចតាក់ទងមក Buchen ឥឡូវនេះ